ការកសាងទីក្រុងគួរឲ្យចង់រស់នៅគឺជានិន្នាការមួយដែលបាននឹងកំពុងរៀបចំហើយមានការអនុវត្តពីពេញពិភពលោករដ្ឋបាលក្រុងប៉ោយប៉ែតកំពុងអនុវត្តគម្រោងទីក្រុងគួរឲ្យចង់រស់នៅដែលគម្រោងនេះចំណាយទឹកប្រាក់78លានដុល្លារក្នុងការអភិវឌ្ឍក្រុងប៉ោយប៉ែតឲ្យស៊ីវិល័យនិងទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិលោកគិតហុលអភិបាលនៃគណៈអភិបាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបាននិយាយថាដើម្បីឆ្លើយតបទៅនឹងការកើនឡើងនៃប្រជាពលរដ្ឋភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលឆ្លងកាត់ទៅមកតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតរាជរដ្ឋាភិបាលបានគូសរំលេចនូវយុទ្ធសាស្ត្រមួយចំនួនសម្រាប់ត្រីវិស័យបង្ហាញផ្លូវពាក់ព័ន្ធក្នុងការអភិវឌ្ឍទីក្រុងត្រូវតែរៀបចំតាមផែនការមេអភិវឌ្ឍទីក្រុងហើយផ្អែកលើផែនការមេនេះត្រូវរៀបចំផែនការវិនិយោគហេដ្ឋារចនាសម្ព័ន្ធទីក្រុងប្រតិក្រឡានិងមានលក្ខណៈជាប្រព័ន្ធដែលរួមបញ្ចូលទាំងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវអគ្គិសនីទឹកស្អាតប្រព័ន្ធបណ្ដាញឌីជីថលនិងការគ្រប់គ្រងកាកសំណល់រឹងនិងកខ្វក់ជាដើមព្រមទាំងត្រូវមានការរៀបចំស្ថាប័នកំណត់តួនាទីភារកិច្ចរបស់ស្ថាប័ននីមួយៗឲ្យបានច្បាស់លាស់ក្នុងគោលដៅគ្រប់គ្រងប្រតិបត្តិការនិងថែទាំសមិទ្ធផលទទួលបានពីការវិនិយោគព្រមទាំងការកសាងសមត្ថភាពមន្ត្រីទទួលបន្ទុកផងដែរលោកបានបញ្ជាក់ថាជាក់ស្ដែងសម្រាប់រដ្ឋបាលក្រុងប៉ោយប៉ែតក៏ទទួលបានគម្រោងថ្នាក់ជាតិមួយគឺគម្រោងទីក្រុងគួរឲ្យចង់រស់នៅហើយនៅក្នុងគម្រោងនេះដែរគឺមានគោលដៅធំៗ4ក្នុងការអភិវឌ្ឍទីក្រុងទី1គឺអភិវឌ្ឍផ្លូវលូទី2គម្រោងធ្វើផ្លូវទី3ធ្វើទីលានចាក់សំរាមនិងទី4គម្រោងចម្រោះទឹកកខ្វក់ខណៈបច្ចុប្បន្ននេះគម្រោងអភិវឌ្ឍប្រព័ន្ធលូត្រូវបានកសាងរួចរាល់ហើយបានរំដោះចំនួនទឹកភ្លៀងមិនឲ្យលិចក្រុងប៉ោយប៉ែតផងដែរគម្រោងនេះយើងបានចាប់ផ្ដើមធ្វើបានមួយគម្រោងហើយគឺប្រព័ន្ធទឹកសម្រាប់កាត់បន្ថយចំនួនទឹកភ្លៀងខាងជើងផ្លូវជាតិមានន័យថាពេលភ្លៀងមកកាត់ផ្លូវជាតិលេខ5ធ្លាក់ទៅអូរព្រំដែនលោកអភិបាលក្រុងប៉ោយប៉ែតបានបញ្ជាក់ថាការកសាងទីក្រុងគួរឲ្យចង់រស់នៅគឺជានិន្នាការមួយដែលបាននឹងកំពុងរៀបចំហើយមានការអនុវត្តពីពេញពិភពលោកដើម្បីជំរុញកំណើនសេដ្ឋកិច្ចដែលមានភាពធន់និងប្រកបដោយចីរភាព